សោកសជាតាចេញបទថ្មីខ្ញុំស្រឡាញ់អ្នកម្ដាយខ្ញុំចាក់ដោតអារម្មណ៍អ្នកគាំទ្រអតីតបេក្ខភាព The Voice Kids Cambodia រដូវកាលទី1និងជាតារាចម្រៀងវ័យក្មេងប្រចាំផលិតកម្មរស្មីហងមាសកុមារីសុកសុជាតាប៉ុន្មានម៉ោងមុននេះផលិតកម្មរស្មីហងមាសបានបញ្ចេញបទថ្មីរបស់នាងដែលមានចំណងជើងថាខ្ញុំស្រឡាញ់អ្នកម្ដាយខ្ញុំទទួលបានការគាំទ្រខ្លាំងមែនទែនពីអ្នកគាំទ្របទខ្ញុំស្រឡាញ់អ្នកម្ដាយខ្ញុំជាបទចម្រៀងមនោសញ្ចេតនាអន្លង់អន្លោចដែលច្រៀងរៀបរាប់ពីអារម្មណ៍ពិតរបស់កូនកូនដែលមានអ្នកម្ដាយធ្វើឲ្យចាក់ដោតអារម្មណ៍អ្នកគាំទ្រម្យ៉ាងវិញទៀតខ្ញុំស្រឡាញ់អ្នកម្ដាយខ្ញុំក៏កំពុងតែត្រូវបានមហាជនជាច្រើននាំគ្នាឡាញ់និងស្រែយ៉ាងច្រើនសន្ធឹកសន្ធាប់លើបណ្ដាញសង្គមផងដែរកុំអោយខាតពេលយូរចាលោកអ្នកទស្សនាវីដេអូចាយើងមានវីដេអូដើម្បីចាក់ជូននៅបទចម្រៀងទាំងស្រុងរបស់កុមារីសុកសជាតាចាខ្ញុំស្រឡាញ់អ្នកម្ដាយខ្ញុំចាឲ្យសូមអរលោកអ្នកចាបើពេញចិត្តជាមួយនឹងវីដេអូនេះសូមកុំភ្លេចចុច Like និង Subscribe ចាដល់ Channel នេះខ្ញុំផងចាចានេះគឺជារូបអូនស្រីចាសុកសជាតាស្រស់ស្អាតគួរឲ្យស្រឡាញ់មែនទែនចាចាអញ្ចឹងឥឡូវនេះលោកអ្នកចាសូមអតុសនានៅវីដេអូនេះទាំងអស់គ្នាចាI'm not